សួស្តីបងបងក្នុង Facebook ទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញឡានថ្មីជូនម៉ាកលេខស៊ី GS300 ឆ្នាំ2006ជាប្រភេទ Full Option ពណ៌ទឹកមាសប៉ុង1ប្រើប៉ុង1ប្រើកាឡេក្រៅចំពោះប្រភេទនេះស្អាតមែនតែនបងទឹកថ្នាំ 90% ធានាជូនអាចនិយាយថា 95% ព្រោះថ្នាំស៊ីនទៅអស់បាញ់ទៅកາງមុខកາງក្រៅទេពលកាំងមុខកាំងក្រៅយើងមិនគិតទេទឹកថ្នាំចំពោះឡានធម្មតាបាទជាប្រភេទ full option full ពេញឡានមូអត់មានបុកទឹកថ្នាំនៅស៊ីនទាំងអស់មានពលកាំងមាន sensor មុខក្រោយជាប្រភេទ full option ស្អាតមែនតែនចង្កៀង laser នេះបាញ់ទឹកចង្កៀងស្អាតមែនតែនប៉ុណ្ណាក្រុមមេគឺរបស់ស៊ីនទាំងអស់ខាងឆ្វេងរូបរាងស្អាតមែនតើហើយនិយាយថាដូចនេះប្រភេទ luxury គឺវាមានផាសុកភាពពេលយើងជិះគឺស្រួលសំឡេងមិនសូវឮខ្លាំងពេលយើងរត់នៅតាមផ្លូវមិនសូវឮសំឡេងពីខាងក្រៅចូលមកក្នុងខ្លាំងគឺស្ងាត់មានកាមេរ៉ាក្រោយជាកាមេរ៉ាស៊ីនឆ្នាំ2006មានកាមេរ៉ាស៊ីនហើយស្អាតមែនតើ sensor មុខក្រោយសម្រាប់រយ៉ែជាប្រភេទប៉ុង1កាឡេក្រោយ OWD គឺដុតកង់ក្រោយកង់មុខអត់ដូចឡានធម្មតាទេគឺឡាននេះគឺស្អាតតែម្ដងទឹកថ្នាំនៅស្អាតទាំងអស់ sensor នៅដៃទ្វារ sensor smart key មាន4គ្រាប់គឺទំនើបដូច Lexus 507ចឹងស្អាតមែនតើជាងគៀង Lexus ប៉លកាងគឺមុខគឺស្អាតមែនតើទឹកថ្នាំ 90% ជាងគៀង Lexus ស៊ីនបាទស្អាតណាស់នេះគឺសោខ្ញុំក៏ដាក់ដៃលើនេះអាចបើកបានតែអូតូអូខេក្នុងលឿងប្រភេទ full option ស្អាតតាប់ឡូស៊ីនទាំងអស់អត់មានធ្វើទេខាងមុខខាងក្រោយបាទស្អាតកញ្ចក់នឹងមានរីដូតែខ្ញុំមិនទាន់បានបើកឡើងស្អាតមែនតើហ្វមីកាស៊ីនខាងក្នុងម៉ាស៊ីនស្ងាត់ជិះឡាសិនមាន DVD នៅពេលដែលយើងឈប់ដាក់ពេលយើងអាចចាក់ DVD មើលបានជាប្រភេទ full option ប្រព័ន្ធសំឡេងគឺ Mark Levinson គឺដូច Mercedes អញ្ចឹងថ្មីមែនតើចំពោះតិចក្រោយយើងអាចតិចមើលក្រោយយើងអាចបត់បាននេះជាកន្លែងបញ្ជាបើកគូតបើកសាំងសេរីកញ្ចក់មកចប់នៅទីនេះចំពោះតិចយើងអាចបត់បានអូតូស៊ីនតែម្ដងមិនមែនកែទេបាទស្អាតតាប់ឡូនៅថ្មីជ្រឹងតែម្ដងចំពោះរីដូខាងក្រោយយើងបញ្ជាចុះឡើងបានតាមចិត្តការពីកម្ដៅមិនឲ្យក្ដៅបាទបងគឺថ្មីស្អាតមែនតើជាប្រភេទ full option បាទបងមកមានចំណាប់អារម្មណ៍បងមកអាចតេតងតាមទូរស័ព្ទខាងលើបានសូមអរគុណច្រើនអរគុណច្រើន